បាទសួស្តីបងប្អូនទាំងអស់គ្នាដែលតាមដាន Channel បងខីថ្ងៃនេះដែរយើងមានវីដេអូមួយនិយាយអំពីរបៀបក្នុងការ scan រក Facebook Group ដោយយើងគ្រាន់តែវាយតែ keyword ហើយក៏យើងវាយពាក្យឈ្មោះ group មួយណាដែលយើងចង់ស្វែងរកយើងអាចសរសេរជាភាសាខ្មែរក៏បានឬក៏ជាភាសាអីក៏បានតែអាស្រ័យទៅលើ group ដែលយើងចង់បានក្នុងនោះដែរគឺយើងប្រើ software ហើយ software នេះគឺយើងយកមកពីខ្មែរយើងម្នាក់ទេដែលគាត់ជាអ្នកសរសេរ program ហ្នឹងលក់ដែរអញ្ចឹងណាអញ្ចឹងថាប្រម៉ូទឲ្យគាត់ក៏បានថាយ៉ាងណាក៏ព្រោះនេះគឺខ្ញុំគិតថាវាល្អអញ្ចឹងក្រុមនេះគឺវាមានសារៈសំខាន់សម្រាប់គ្នាយើងដែលគាត់ចង់ស្វែងរកក្រុមថ្មីថ្មីល្អសមាជិកច្រើនអញ្ចឹងទៅគឺយើងអាចប្រើវិធីសាស្ត្រដែលយើងប្រើ software ក្នុងការ search រកក្រុមនីមួយអូខេឥឡូវយើងមកបើក tool នេះគឺគាត់ប្រើយូរហើយគាត់ឈ្មោះសុធារីណាយើងអាចរើមើលនៅក្នុង Facebook របស់គាត់ក៏មានឈ្មោះដែរគាត់ឈ្មោះមេងលៀងប៉ុន្តែ account របស់គាត់ឈ្មោះមេងលៀងហើយឈ្មោះពិតរបស់គាត់ឈ្មោះសុធារីអញ្ចឹងក្រុមនេះគឺជាកម្មវិធីហ្នឹងហើយដល់ពេលដែលយើងនេះគឺគាត់របៀបប្រើណាតែរបៀបប្រើថាយើងត្រូវ scan ដល់ក្រុមធ្វើបែបណាហើយ software នេះគឺស៊េរី2019ហើយនឹងមានស៊េរី2020ទៀតឥឡូវយើងចាប់ផ្ដើម scan រក group យើងគ្រាន់តែ select នៅលើនេះគឺជា account ដែលយើង Facebook ដែលយើងបានដាក់ចូលហើយតើមកយើងមកស្ដាំលើវាយើងយកពាក្យថា find group វាមានច្រើនណាហើយខ្ញុំនឹងបង្ហាញនីមួយៗថានេះមុខងារអីខ្លះអញ្ចឹងយើងមកចូលនៅក្នុងហ្នឹងមកយើងរកពាក្យថា find group អូខេយើងចុចពាក្យ find group តបមកគឺវានឹង load Facebook account គណនីមួយគឺយើងរងចាំបន្តិចឲ្យ Facebook មិននឹងវាដើរចប់សិននៅពេលវា Facebook នឹងវា login ដោយស្វ័យប្រវត្តិឲ្យចប់គឺកន្លែងនេះគឺវានឹងបើកឲ្យណាហើយចាំតិចសិនដោយសារតែ template computer ដោយសារ computer ខ្ញុំដើរយឺតអូខេចាំតិចសិននៅពេលដែល Facebook ឡើងចប់វាមកចេញបង្ហាញផ្ទាំងនេះមកហើយអូខេអញ្ចឹងនៅពេលហើយយើងមកមើលកន្លែងនេះវាឲ្យដាក់ពាក្យថាពាក្យគន្លឹះស្វែងរកកន្លែងនេះគឺមានសមាជិកដែលយើងចង់កំណត់ដែលយើងចង់ search រកសមាជិកចាប់ពីប្រមាណពាន់ប្រមាណ100ប្រមាណ10000ប្រមាណលានឡើងទៅកន្លែងនេះ take កន្លែងត្រួតពិនិត្យមើលបានឬក៏ផុសមិនបានអូខេអញ្ចឹងទីដំបូងឧទាហរណ៍ថាខ្ញុំវាយពាក្យថាអឺខ្មែរឬក៏វាយពាក្យថា sharing ចុះខ្ញុំប្រើពាក្យហ្នឹងយើងអាចប្រើពាក្យ sharing ហ្នឹងប្រើខ្មែរយើងប្រើ keyword កុំច្រើនប្រើតែ2ក៏3ទៅបានហើយតើមកយើងរើសសមាជិកប៉ុណ្ណេះវាមាន 10k ណាយើង 10k ណាសមាជិកគឺ10000នាក់ឡើងទៅក្រោមពី10000នាក់គឺអត់ស្គាល់អត់ឲ្យឃើញទេវាគឺយើងអាចដាក់1លាននាក់ក៏បានដែរតែគេលើ scan អត់ឃើញណាអញ្ចឹងយើងយកតែប៉ុណ្្នឹងទៅហើយយើង take យកគ្រាសវាពាក្យថាស្វែងរកតែប៉ុណ្្នឹងមកយើងចាប់ផ្ដើមចុចយកពាក្យថាចាប់ផ្ដើមស្វែងរកណាអូខេអញ្ចឹងគឺវានឹងចាប់ផ្ដើម scan រកគ្រប់ទាំងអស់ដែលមានពាក្យ keyword ដែលយើងដាក់ពីរនេះដែលមានពាក្យ sharing និងខ្មែរអញ្ចឹងវានឹងចាប់នៅពាក្យ share មានពាក្យ share មានខ្មែរគឺវាចាប់ពាក្យ keyword មកហ្នឹងហើយនៅខាងស្ដាំដៃនេះវាមាន column ថាចំនួនសមាជិកអញ្ចឹងវាមានសមាជិកចាប់ពី44000ឡើងទៅដោយសារយើងកំណត់ចាប់ពីសមាជិក10000ឡើងទៅអញ្ចឹង10000គឺមានចាប់ពី10000ចុច11001អញ្ចឹងឧទាហរណ៍ថា11001នាក់អញ្ចឹងទៅគឺវា scan ទាញយកមកហើយនេះប្រភេទក្រុមវាមានពាក្យដោយសារ group គឺយើងក៏ធ្លាប់ដឹងហើយថា group វាមាន public group ហើយនឹង private group ហើយក៏មួយទៀត secret group ហើយនៅខាងស្ដាំដៃនេះវាថាសិទ្ធិក្រុមយើងភាគច្រើនតែគ្នាយើងថាពិបាករក group post ដឹងរក group ណាដឹង group ណាដែលគេអាចផុសបានផុសមិនបានអញ្ចឹងគឺ tool នេះគឺវានឹង scan group ណាដែលវាអាចឲ្យផុសបាន group ណាដែលមិនអាចផុសបានគឺវានឹងបង្ហាញនៅក្នុងនេះហើយខាងក្រោមនេះចំនួនតួលេខដែលកំពុង load ហ្នឹងបានន័យថាក្រុមដែលមានក្រុមដែលផុសបានគឺ31ក្រុមហើយអាហ្នឹងវាមាន load ទៀតហើយក្រុមដែលផុសមិនបានគឺមានប្រមាណខ្ទង់50អញ្ចឹងទៅអញ្ចឹងនៅពេលដែលវា scan ចប់ប្រមាណក្រុមគឺវាចេញកន្លែងនេះពណ៌នេះពណ៌ទឹកប៊ិចអញ្ចឹងណាពណ៌ខៀវចុះអញ្ចឹងគឺវា load កន្លែងហ្នឹងវាបាន scan ចប់ហើយអស់ហើយអញ្ចឹងយើងរងចាំបន្តិច
ហើយកន្លែងនេះគឺ total ក្រុមតែក្រុមដែលវា scan ហ្នឹងគឺបានប្រមាណអ្នកប្រមាណក្រុមហើយជាងវា total តรงនេះហើយវានឹងចែកក្រុមដែលផុសបាននិងក្រុមផុសមិនបាននៅខាងក្រោមនេះចឹងរងចាំអូខេឥឡូវគឺវា load ចប់ហើយណានៅពេលដែលវា scan បានគឺវាប្រាប់ថាក្រុមទាំងអស់គឺ scan បាន120ក្រុមហើយក្នុងក្រុមនោះគឺក្រុមដែលផុសបានមាន57ក្រុមហើយក្រុមដែលផុសមិនបានគឺមាន63ក្រុមអញ្ចឹងត្រង់នេះគឺងាយស្រួលសម្រាប់គ្នាយើងដែលគាត់ធ្វើការ online ការផុសលក់ផលិតផលធ្វើ AI ធ្វើ ad break អី build page build អីគាត់ធ្វើអញ្ចឹងណាគាត់អាចប្រើមើលតាមគម្រោងទៅហើយបើយើងតែចង់បាន tool ហ្នឹងយើងតាក់ទងទៅបងមិញលៀងនៅលេខទូរស័ព្ទសំទោសនៅក្នុងលេខទូរស័ព្ទអត់អីចាំត្រូវការចាំ comment នៅក្រោមវីដេអូរបស់ខ្ញុំនឹងបោះ link ឬក៏ខ្ញុំដាក់ link account Facebook របស់គាត់នៅក្នុងខាងក្រោមវីដេអូរបស់ខ្ញុំតែម្ដងអញ្ចឹងនៅពេលដែលយើងបានក្រុមហើយយើងត្រូវធ្វើម៉េចពេលយើងបានហើយយើងចូលពាក្យថាចុច sell ក្រុមប៉ុន្តែអញ្ចឹងនៅពេលដែលយើងហើយគឺយើងត្រូវការ sell វាឥឡូវយើងចាប់ផ្ដើមចុចពាក្យថារក្សាក្រុមទុកអូខេអញ្ចឹងរក្សាគឺវារក្សាជាប់ហើយអញ្ចឹងវា load នៅណាវា load នៅនេះយើងមើលត្រឡប់មកក្រោយដោយសារ group របស់វាហ្នឹងគឺនេះគឺជា tool ហ្នឹងហើយ group គឺនៅវាដាក់មាន folder មួយឈ្មោះថា group ចុចមកគឺមានពាក្យថា find group អញ្ចឹងនៅកន្លែងនេះវាដាក់ស្វែងរកក្រុមគឺវានឹង sell auto មួយឈ្មោះថា find group យើង double click លើវាមកអញ្ចឹងពេលដែលបានក្រុមមកយើងត្រូវធ្វើម៉េចយើង copy វាចេញមកក្រៅអូខេខ្ញុំ copy មកខ្ញុំបង្កើតនៅក្នុង zip តារាងមួយទៀតអូខេតោះមកខ្ញុំទៅបិទអានេះ folder នេះចោលព្រោះនេះវាជា file យើងមិនបាច់ចាំយកទេអូខេអញ្ចឹងបានក្រុមហើយធ្វើម៉េចឧទាហរណ៍ថានេះ ID អញ្ចឹងដើម្បីពលា ID ហ្នឹងព្រោះ ID មានលេខចេះតែពេលឲ្យទៅក្នុង Excel គឺវាចេញបែបនេះមកអញ្ចឹងណាអញ្ចឹងដើម្បីពលាឲ្យវា load បែបនេះយើង select លើវា select លើវាហើយយើងយកក្នុងពាក្យ data ហើយយកពាក្យថា text to column text to column ហើយយើងយកពាក្យ next មកយើងគ្រីយកលើហ្នឹងមកយើង next ហើយយើងយក next មួយទៀតតមកយើងយកពាក្យ text អូខេគឺ text ហើយយើងយកពាក្យ finish ដើម្បីគឺវាដូរបែបនេះអូខេអញ្ចឹងយើង scan បានគ្រប់ទាំងអស់វា100គ្រប់ជាងដែរអញ្ចឹងវានេះជាគ្រប់ដែលយើងហៅបាននិងហៅមិនបានឥឡូវអូខេឥឡូវពេលដែលយើងបានហើយយើងត្រូវfilter ហើយយើងច្រោះយកគ្រប់ណាច្រោះយកគ្រប់ណាដែលផុសបានផុសមិនបានយើង select លើវាមកហើយយើងធ្លាប់ពី Excel ចូល home យើងយកពាក្យ filter មកយើងយកពាក្យ filter តមកយើង select យកពាក្យថានេះកន្លែងនេះញ៉ាព្រួយចុចលើវាយកពាក្យថាយើង hide អាណាដែលយើងផុសមិនបានយើងយកអាណាដែលផុសបានបានហើយអូខេនេះហ្នឹងណាគឺជាគ្រប់ដែលយើងអាចផុសបានបើយើងអាច check មើលទៅវាមាន57គ្រប់ដែលយើងអាចផុសបានហើយយើងចង់ហៅគ្រប់ណាដែលយើងគិតថាចង់យកដាក់លេខរៀងអាណាលេខធំគេដាក់លើគេយើងចុចលើវាមកយើងយកពាក្យ sort ពី Z to A ហ្នឹងមានន័យថាពីធំទៅតូចនេះក្រុមនេះគឺមាន243មាន 243K ណាអញ្ចឹងវាមានឈ្មោះនៅខាងនេះអូខេអញ្ចឹងវិធីសាស្ត្រនេះគឺរបៀបក្នុងការ scan រកក្រុមហើយបើសិនបើយើងចង់រកក្រុមយកមកដាក់ទៀតយើងត្រូវធ្វើម៉េចដើម្បីយកក្រុមទៅ scan ទៅចូលទៅ join ក្រុមហ្នឹងណាអញ្ចឹងនៅពេលដែលយើងបានគ្រប់ប៉ុណ្ណឹងហើយខ្ញុំសូមបញ្ចប់វីដេអូប៉ុណ្ណឹងសិនគាត់នៅវីដេអូនេះគឺនិយាយពីរបៀបក្នុងការស្វែងរកក្រុមដែលប្រើ tool ដែលងាយស្រួលក្នុងការឲ្យគ្នាយើងសិក្សាឬក៏អ្នកដែលមាន tool ហើយក៏ដឹងថាប្រើមិនគឺប្រើវិធីសាស្ត្របែបហ្នឹងណាអូខេអញ្ចឹងខ្ញុំបានបំលែងបែងចែកជាពីរទី1ក្រុម ID ក្រុម ID ឈ្មោះក្រុមសមាជិកប្រភេទនិងសិទ្ធិក្រុមគឺយើងយកប៉ុណ្ណឹងមកហើយយើងយកទៅ join វីដេអូទី2ខ្ញុំនឹងនិយាយអំពីរបៀបក្នុងការយកក្រុម ID នេះទៅ join មិនទៅ check មិនឃើញថាក្រុមហ្នឹងមានពិតឬក៏មិនពិតអញ្ចឹងណាហើយនៅខាងវីដេអូបន្ទាប់ខ្ញុំនឹងនិយាយហើយក្នុងការមួយទៀតយើងត្រូវ scan មើលគ្រប់គ្រប់នេះពេលខ្លះវាមិនមែនត្រូវទាំងអស់ហើយពេលខ្លះយើង scan មកគឺគ្រប់ហ្នឹងវា ID មកត្រូវប៉ុន្តែដល់ពេលយើង check join group វាថាអត់មានទេដោយសារតែគ្រប់ខ្លះមាន ID គ្រប់ខ្លះអត់មាន ID គឺមានឈ្មោះអញ្ចឹងនៅពេលយើង scan មកវាមានបញ្ហាវាថាអត់ស្គាល់ទេអញ្ចឹងនៅពេលអត់ស្គាល់យើងត្រូវប្រើ tool មួយទៀតដើម្បី check មើលអញ្ចឹងសង្ឃឹមថាគ្នាយើងអាចនឹងយល់ពីក្នុងការ
ប្រើប្រាស់ tool នេះហើយ software នេះនៅពេលដែលយើង scan ចប់ export អីហើយនេះយើងចុចពាក្យថាបិទការស្វែងរកទៅនេះយើងចុចបិទទៅនេះពាក្យ yes ទៅវានឹងបិទហើយអូខេអរគុណហើយកុំភ្លេចចុច subscribe channel វីដេអូរបស់ខ្ញុំនឹងធ្វើវីដេអូមួយៗនិយាយអំពីការប្រើប្រាស់ tool ក្នុង Facebook ហ្នឹង